ចាបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានម៉ូដថ្មីជូនបងប្អូនអរគ្នាប្រភេទបាច់ភាគច្រើនយើងមានក្រដាសខ្ចប់មានអីអញ្ចឹងណាហើយថ្ងៃនេះខ្ញុំក៏មកក្រដាសខ្ចប់ថ្មីដែលថាខណៈថាយើងចាប់ខ្ចប់មកគឺបាន set តែម្ដងអញ្ចឹងបើសិនជាបងប្អូនចង់បានប្រភេទបាច់ផ្កាម៉ូដថ្មីបាច់ថ្មីបែបនេះទូចទូចល្មមគឺអាចកម្មង់បានហើយនេះខ្ញុំឆ្លៀតថតពីសកម្មភាពតឡើងផ្កាហើយនឹងខ្ចប់បាច់ជូនភ្ញៀវអញ្ចឹងណាបងប្អូនអរគ្នាអញ្ចឹងពេលដែលយើងខ្ចប់មកវាចេញរូបរាងបែបហ្នឹងយើងខ្ចប់អញ្ចឹងហើយចាំយើងសោកបាច់សោកអើយផ្កាចូលអញ្ចឹងណាអញ្ចឹងនេះសកម្មភាពដែលខ្ញុំថតនិយាយទៅរាល់ថ្ងៃនេះគឺរវល់បត់ផ្កាហើយខ្ញុំឆ្លៀតថតដាក់ចូលក្នុង YouTube ទៀតអញ្ចឹងបងប្អូនកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំផងណាហើយផ្ការបស់យើងធ្វើបែបនេះគឺលក្ខណៈថាវារៀង mini ដែរបើសិនជាបងប្អូនចង់បានបាច់ផ្កាធំធំគឺយើងមានបាច់ផ្កាធំធំដែរដាក់បាន4 10 20តោងអញ្ចឹងណាតាមភ្ញៀវគាត់កម្មង់ប្រភេទផ្កាហើយផ្កាអីផ្សេងផ្សេងហើយក្នុងនេះខ្ញុំធ្វើផ្កាបាច់ផ្កាកលាបហើយយើងមានដាក់បេះដូងនៅខាងក្នុងហើយនៅខាងក្រៅអញ្ចឹងណាហើយយើងចាប់ដើមសើផ្កាតំណក់ទឹកភ្លៀងហើយសម្បីតែផ្កាតំណក់ទឹកភ្លៀងនេះក៏យើងធ្វើពីប្រភេទកម្មញ៉ៃដែរអញ្ចឹងមួយបាច់នេះគឺប្រភេទកម្មញ៉ៃសុទ្ធអញ្ចឹងបងប្អូនយកទៅដាក់តាំងយកទៅជូនភ្ញៀវយកទៅជូនមិត្តភ័ក្តិបងប្អូនអីអត់បារម្ភថាអូខ្លាចខូចអើយពេលនេះទៅការតំណក់ទឹកភ្លៀងវារុះរួយឬក៏អើយវាក្រៀមអីអញ្ចឹងអត់ខ្លាចទេអត់ភ័យទេពុទ្ធសាសនានេះគឺខ្ញុំដាក់ផ្កាអើយកម្មញ៉ៃហ្មងអញ្ចឹងយកទៅគឺរក្សាបានយូរហើយភ្ញៀវគាត់កម្មង់ពីរបាច់បាច់ផ្កាកលាបក្រហមមួយហើយនិងផ្កាកលាបពណ៌ហាឈូកមួយយកសញ្ញាទៅ birthday មួយហើយនិង graduate មួយអញ្ចឹងណាអញ្ចឹងដើម្បីឲ្យផ្កានឹងជាប់យើងដោតវាជាប់ហើយយើងបាញ់កាវទៅអញ្ចឹងយើងដឹងថាសើកធម្មតាល្មមហើយយើងបាញ់កាវទៅឲ្យវាជាប់អញ្ចឹងយើងអត់ភ័យថាវាជ្រុះវាអីអញ្ចឹងណាបងប្អូនទាំងគ្នានិយាយទៅធ្វើជូនភ្ញៀវគឺតែងតែសម្រិតសម្រាំងជូនភ្ញៀវទាំងអស់គ្រប់ភ្ញៀវទាំងអស់មិនថាទឹកដៃមិនថាការតឡើងអីគឺព្រឹត្តព្រៀងខ្លាំងមែនតែនយកទៅភាគច្រើនគឺភ្ញៀវគាត់ពេញចិត្តមិនថាម៉ូតផ្កាកលាបម៉ូតផ្កាផ្សេងផ្សេងផ្កាឈូកឬក៏ឃ្លោកនាំសំណាងឬក៏អីទាំងអស់ភាគច្រើនភ្ញៀវពេញចិត្តខ្លាំងភ្ញៀវគាត់ឲ្យ feedback ជា voice ឬក៏សរសេរអក្សរអីចឹងជួនកាលគាត់ទៅជួយ comment នៅក្នុងអឺពេលដែលខ្ញុំផុសផ្កាបន្ថែមទៀតណាអញ្ចឹងបងប្អូនចង់បានកុំភ្លេចអឺកម្មង់ណាហើយជួយ follow page និង subscribe channel YouTube របស់ខ្ញុំផងហើយនេះសមិទ្ធផលដែលទទួលបានណាអរគុណ។